អូខេឥឡូវខ្ញុំមានទូរស័ព្ទ Oppo model មក Oppo ABS វាជុំលេខកូដទៅដៃទាំងធ្វើការឆែក model ទៅថា Oppo ABS មកអូខេនេះគឺជាទូរស័ព្ទ Oppo មក model Oppo ABSCPA 1803 version 20អញ្ចឹងឧបករណ៍ដែលខ្ញុំយកមកដោះគឺ D-Box Mini ធ្វើការដោះមួយ D-Box Mini អូខេឥឡូវយើងអត់ធ្វើការដោះលេខកូដ Oppo ABS ជាមួយនឹងអត់នេះឥឡូវខ្ញុំបានដកទៅជូនក្នុងកុំព្យូទ័រអូខេអញ្ចឹងហ្វាយល៍ reset របស់វាខ្ញុំមាន2អញ្ចឹងឥឡូវនេះវាទាមទារ format យើងកុំ format នេះយើងយក cancel អញ្ចឹងទី1ឈូសអ្នក reset គឺ EMMC បើសិន 1.4.0 ហើយនេះគឺហ្វាយល៍ reset របស់ Oppo ABS 13.3 អូខេនេះគឺ pin out របស់វាយើងអាចតតាមនឹងបានអូខេអញ្ចឹងឥឡូវយើងចាប់ដាក់ reset វានេះគឺហ្វាយល៍ reset របស់វាโอเคแล้วยังจะทำเพื่อการดับทูดยังจังอะไรนี้ยังยอนโนโนมะให้อะไรนี้เฟเวอร์โหลดตัวโฮมไซนี่คือจะตัวโฮมเราบ่าเมมโมรีบอมเซนบ่าโอโปนั่งจังตีมวยยังยอนรีเฟรชเนี่ยนะไปอ่อยรีเฟรชจริงจังไหนมาว่าเซนวิจิงจังไหนยังเป็นฮาร์ดสกอร์จังไหนบ่าโอโปเดี๋ยวจะมาโตพินเอิร์นมาตั้งใจดูอย่างว่าไอបាទមកដើម្បីយើងប្រកបជាថាយើងបានផ្សារអាភិនអាដែលយើងតមួយ Oppo ម៉ាស៊ីន Oppo ABS ហ្នឹងបានជោគជ័យអត់ហើយ file ហ្នឹងពិតប្រកបអត់មែនយើងចុចយកពី read partition របស់វាមកតើវាចេញ file របស់ Oppo នោះមែនអត់អូខេឥឡូវវា read មកវាចេញ file របស់ Oppo ABS មកហើយអញ្ចឹងដើម្បីបញ្ជាក់ថា file ហ្នឹងរបស់ Oppo A ម៉ាស៊ីនរបស់ Oppo ABS អត់គឺវាមាន file ដូចជា user data system logo អីចឹងទៅ recovery ហ្នឹង boot អីចឹងមានន័យថាហ្នឹងគឺជា file របស់ម៉ាស៊ីនទូរស័ព្ទហើយអូខេពេលដែលយើង read partition មកវាដឹងថា memory ដែលយើង connect ហ្នឹងគឺរបស់ម៉ាស៊ីនរបស់ Oppo ហើយយើងចាប់ដើមគឺរើស file ដើម្បីយកមក reset អញ្ចឹង file របស់ខ្ញុំ reset ខ្ញុំដាក់នៅលើ desktop គឺនេះ Oppo ABS យើងធ្វើការបើកវាយក file reset អូខេចាប់យកវា open ពេលយើងរើសរួចហើយយើងចុចពាក្យនេះ lot partition អញ្ចឹង file ដែលយើងរើសហ្នឹងគឺវាមាន3 file ត្រឹមត្រូវ 100% ហើយដល់ពេលឥឡូវនេះគឺយើងយកពាក្យថា write select partition អញ្ចឹងយើង select file ដែលយើងបានរើសហ្នឹងគឺយកអាហ្នឹងអត់យក write full image ទេ write full image គឺអត់ទេអញ្ចឹងយើងយក write select partition អូខេ
ខ្ញុំយកពាក្យ arrive select partition បាទអូខេខ្ញុំវាដាក់ថា complete អីហើយ100%អូខេ reset ថាអញ្ចឹងម៉ាសិនហ្នឹង reset ជោគជ័យអីគឺខ្ញុំអាចធ្វើការដកវាចេញបានហើយសិនជាចង់បាននៅ B-Box Mini នេះយកទៅប្រើដែរអាចដាក់តងខ្ញុំបានហើយខ្ញុំមានលូឲ្យតម្លៃវាគឺពិសេសមែនតើគឺធូរថ្លៃទៅយើងអាចទិញវាតែមួយយកទៅដោះតែម្ដងគឺចង់មួយខ្លួនណាអូខេអញ្ចឹងវីដេអូចុងក្រោយនេះខ្ញុំពេចខ្ញុំជួយ Subscribe Channel ខ្ញុំផងដើម្បីបានទទួលបានវីដេអូថ្មីៗនិង WhatsApp ថ្មីៗខ្ញុំអូខេ